សូមស្វាគមន៍ចំពោះកម្មវិធីមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនទាក់ទងជាមួយនឹង distribute អញ្ចឹង distribute វាមានលក្ខណៈប្រហាក់ប្រហែលជាមួយនឹង array ដែរក៏ប៉ុន្តែវាប្រើដើម្បីធ្វើការកំណត់ទៅលើចម្ងាយរវាង object 1ទៅកាន់ object 1ឥឡូវខ្ញុំចូលទៅបង្កើត object យើងមាន object អីក៏បានយើងបង្កើត object អីក៏បានក៏ប៉ុន្តែដើម្បីជាការងាយស្រួលខ្ញុំប្រើប្រាស់ទៅលើ rectangle tool ដើម្បីបង្កើតវាជាការ៉េខ្ញុំคลิกបង្កើតរបៀបនេះមកហើយខ្ញុំកំណត់ទៅលើបដោយរបស់វាខ្ញុំដាក់វា30ហើយកម្ពស់របស់វាខ្ញុំដាក់វា30តែជាងគឺវាស្មើនេះវាជាការ៉េបន្ទាប់មកទៀតគឺយើងចាប់ផ្ដើមធ្វើការคลิก select របៀបមកខ្ញុំយកវា copy ហើយ right click ខ្ញុំផាស់ជាងខ្ញុំផាស់វាចំនួន3ហើយបន្ទាប់មកទៀតគឺខ្ញុំដាក់ពណ៌វាគេដាក់ពណ៌ក្រហមហើយនេះខ្ញុំដាក់ពណ៌វាពណ៌ខៀវបន្តមកទៀតគឺយើង select លើវាមកហើយយើងចូលទៅ align and distribute បើសិនមកកាន់នេះយើងអត់ឃើញនៅកន្លែងនេះទេយើងចូលទៅកន្លែងនេះមកហើយយើង click យកពាក្យថា align and distribute ឬក៏មួយទៀតចូលទៅកន្លែង object យើងយកពាក្យថា align and distribute click លើវាមកបន្តមកទៀតយើងត្រូវតែ align វាឲ្យបញ្ឈរចឹងវាបញ្ឈរត្រង់ទៅមកគឺយើងចូលទៅកន្លែងនេះហើយយើងជ្រើសរើសកន្លែង relative to នេះយើងជ្រើសរើសយក selection area ចឹងយើង click លើវាមកអូខេចាំមានន័យថាវាត្រង់បញ្ឈរហើយក៏ប៉ុន្តែចម្ងាយហ្នឹងគឺវាអត់ស្មើគ្នាដល់ឡើយទេអញ្ចឹងយើងត្រូវតែជ្រើសរើសទៅលើ option នៅខាងក្រោមនេះកន្លែង distribute ហ្នឹងអញ្ចឹងវាមាន2វាមានអានេះបដេកឲ្យជួរខាងលើហើយអានេះបញ្ឈរអញ្ចឹងបើសិនមកយើងចេះមួយអាមួយទៀតក៏យើងចេះដែរឥឡូវយើងខ្ញុំផ្ដោតសំខាន់ទៅលើអបឈោនេះអូខេអញ្ចឹងយើងមើលនេះយើងពិនិត្យមើលទៅលើ icon ឬក៏រូបនៃ tool នឹងយើងឃើញមានប្រួយប្រួយវាទេអញ្ចឹងអាហ្នឹងគេប្រើដើម្បីធ្វើការកំណត់ចម្ងាយពីចំណុចនេះចំណុចខាងដើមនៃ object ហ្នឹងមកដល់ចំណុចខាងដើមនៃ object ទី2អញ្ចឹងហើយបើសិនបើមាន object បន្តបន្តទៀតគឺវាធ្វើការកំណត់ចម្ងាយទៅលើជ្រុងដែលនៅខាងលើគេបោះមក object បន្តទៀតដែលជាជ្រុងនៅខាងលើអញ្ចឹងឥឡូវយើងចាប់ផ្ដើមធ្វើការអញ្ចឹងគឺយើង select លើវាមកអញ្ចឹងឥឡូវខ្ញុំបញ្យល់នេះសិនអញ្ចឹងសម្រាប់ option ទី1នេះគឺកំណត់ចម្ងាយពីជ្រុងខាងលើនៃ object ខាងលើហ្នឹងមកដល់ជ្រុងខាងលើនៃ object ទី2ហើយមកដល់ជ្រុងខាងលើនៃ object ទី3យើង click select របៀបមកបើសិនបើយើងចង់បានចម្ងាយវាស្មើគ្នាទៅលើជ្រុងទាំង3ហ្នឹងគឺ click select របៀបយើងជ្រើសទៅចឹង click នេះមកអូខេអញ្ចឹងគឺវាចាប់ផ្ដើមធ្វើការកំណត់ចម្ងាយហើយឥឡូវខ្ញុំបង្កើត guideline មួយដើម្បីងាយស្រួលបញ្យល់អូខេអញ្ចឹងយើងមើលនេះអញ្ចឹង option ហ្នឹងគឺកំណត់ទៅលើចម្ងាយជ្រុងខាងលើមកដល់ជ្រុងខាងលើនេះ object ទី2ហើយខ្ញុំចាប់ផ្ដើមធ្វើការបង្កើតជាโอเคជា object 1ដើម្បីវាស់វារបៀបនេះហើយខ្ញុំដាក់ guideline 1ដើម្បីឲ្យវា snap ជាប់កន្លែងហ្នឹងដើម្បី move វាងាយស្រួលអូខេអញ្ចឹងយើងមើលចម្ងាយវាពីចំណុចខាងលើនេះមកដល់ចំណុចខាងលើនៃ object ពណ៌ក្រហមហ្នឹងហើយមួយទៀតយើងកំណត់ទៅលើ object ទី2ហើយយើងមើលទៅទី2ម្ដងអញ្ចឹងទី2គឺយើងទាញ guideline 1មកដាក់ទៅលើជ្រុងខាងលើនៃ object ដែលនៅខាងក្រោមគេហ្នឹងហើយយើង copy វាមកតាមវាស្មើគ្នាអត់ជាងយ៉ាងណាទីផាស់វាអូខេឥឡូវយើងដាក់វាខាងនេះឃើញវាស្មើគ្នាអញ្ចឹងមានន័យថាគេកំណត់ចម្ងាយខាងលើនៃ object ទី1មកដល់ចម្ងាយខាងលើនៃ object ទី2ហើយកំណត់បន្តទៀតគឺចម្ងាយខាងលើនៃ object ទី2មកដល់ចម្ងាយខាងលើនៃ object ទី3អញ្ចឹងបើសិនមកមាន object ច្រើនគឺវាកំណត់បន្តទៀតអូខេឥឡូវឧទាហរណ៍ថាខ្ញុំចាប់ផ្ដើមធ្វើការដាក់ object នឹងយើងដាក់វាកុំឲ្យវារៀបអូខេឥឡូវយើងចាប់ផ្ដើមធ្វើការតម្រៀបវាម្ដងទៀតគឺខ្ញុំ select យកទាំង3ហ្នឹងមកអូខេហើយយើងចាប់ផ្ដើម click ឲ្យវាតម្រៀបគ្នាជាលក្ខណៈបញ្ឈរហើយបន្តមកទៀតគឺយើងចូលទៅកន្លែងនេះកន្លែងនេះអានេះគឺកំណត់ទៅលើចំណុចកណ្ដាលម្ដងអញ្ចឹងយើង click ទៅវាមកអូខេអញ្ចឹងយើងចាប់ផ្ដើមមានន័យថាគេកំណត់ចម្ងាយរវាង object ទី1មកកាន់ object ទី2មកកាន់ object ទី3ហ្នឹងឲ្យស្មើគ្នាឥឡូវខ្ញុំទាញ guideline ហ្នឹងតម្លាក់ចូលកន្លែងចំណុចកណ្ដាល object ទី1ហើយអានេះគឺ
ចឹងសូមអរគុណសូមជម្រាបលា